មុខម្ហូបដែលកាលពីក្មេងចូលចិត្តជាងគេចាឥឡូវចង់សួរបងប្អូនអ្នកមើលតើភ្លេចមុខម្ហូបមួយមុខនេះនៅបើនាងខ្ញុំនៅទេប៉ុន្តែគាត់ថាឥឡូវនឹងយើងពិបាករកពោតសមកឆាអញ្ចឹងណាព្រោះភាគច្រើនគឺនៅផ្សារគេលក់តែពោតក្រហមហើយចៃដន្យថ្ងៃនេះឃើញគេលក់ពោតមកដល់មុខផ្ទះតែម្ដងអញ្ចឹងគេមានលក់ពោតសឯតែគេលក់ពោតហែឡាយអញ្ចឹងក៏ទិញយកមក10ផ្លែហ្នឹងខ្ញុំយក6ផ្លែហ្នឹងមកឈូសវាហើយ4ផ្លែទៀតខ្ញុំទុកស្ងោរហើយ6ផ្លែហ្នឹងខ្ញុំចែកចេញជា2ដែរខ្ញុំយកមកដាក់ឆាខ្លះហើយខ្ញុំយកទៅទុកបបរពោតខ្លះអញ្ចឹងណាព្រោះខានហូបបបរពោតដូចជាយូរដែរហើយខែនេះសបោណាពោតបងប្អូនហើយពិសេសពោតខាងបងប្អូនអ្នកកំពង់ចាមខ្ញុំឃើញគេលក់នៅក្នុង Facebook ហើយអញ្ចឹងក៏ចិត្តចង់ហូបពោតស្ងោរឬក៏ពោតឆាអីចឹងទៅចៃដនព្រលឹមឡើងគេយកមកលក់ដល់មុខផ្ទះតែម្ដងថ្មីថ្មីក្តៅក្តៅណាបងប្អូនចាគេលក់ពោតឆាវទេតែយើងយកមកស្ងោរទៅវាថ្មីថ្មីក្តៅក្តៅចាហើយពោតដែលឆ្ងាញ់ហើយខ្ញុំចាំមិនភ្លេចគឺពោតនៅផ្លូវជាតិលេខ6ទៅខាងយើងអាកាកោងផ្លូវទៅកំពង់ចាមទៅសៀមរាបអីហ្នឹងគឺគាត់ស្ងោរពោតនៅតាមផ្លូវនឹងខាងព្រែកលៀបពីមុនចង់ហូបពោតស្ងោរគឺទៅព្រែកលៀបហូបពោតស្ងោរជាមួយនឹងឆៃប៉ៅនិយាយពីឆ្ងាញ់ហើយជាតិហើយពោតនៅខាងនោះវាថ្មីថ្មីពេលគាត់ស្ងោរមកបើកមបឆ្នាំងមកគឺអាក្លិនពោតដែលកាច់ថ្មីថ្មីនោះនិយាយពីឆ្ងាញ់មែនបងប្អូនក្លិនពោតនោះឥឡូវយើងរកអាក្លិនហ្នឹងពិបាករកមែនតែនចាហើយនេះខ្ញុំយកមួយចំនួននេះយកមកឆាចាឆាហ្នឹងមានតាំងពីសាច់ជ្រូកហាន់ទូចទូចផងមានលាយនឹងពងមាន់ផងហើយដាក់ននោងដាក់មេសួរឆារសជាតិដើមរសជាតិដែលយើងធ្លាប់ហូបកាលពី4 10ឆ្នាំមុនណានិយាយទៅឆាពោតនេះគឺខ្ញុំខានហូបយូរយូរមែនតើចាស្ទើរតែចង់ភ្លេចហើយសម្រាប់ខ្ញុំចាដល់ពេលបានមកហូបម្ដងទៀតគឺឆ្ងាញ់នៅតែឆ្ងាញ់រសជាតិយើងនៅតែដដែលព្រោះវាអត់មានខុសអីក្រៅពីយើងដាក់ប៊ីចេងស្ករអំបិលហើយទឹកត្រីចាទឹកត្រីនាំឲ្យយើងនឹកឃើញរសជាតិដើមអានេះសម្រាប់ខ្ញុំខ្ញុំនឹកឃើញរសជាតិដើមពេលដែលខ្ញុំហូបបាយមួយទឹកត្រីដាក់ម្ទេសបន្តិចហើយបើមានសណោះជ្រូកដាក់ពីលើទៀតច្បាស់ណាស់បងប្អូនពិសេសហូបពេលខែភ្លៀងភ្លៀងធ្លាក់អលឹមអលឹមហ្នឹងនឹកឃើញស្រុកស្រែស្រែចកាអីនោះអូយសប្បាយមែនតែនហើយនិយាយអញ្ចឹងខែភ្លៀងអញ្ចឹងនឹកឃើញចង់ទៅលេងស្រុកលេងអីចឹងណាបងប្អូនតែដោយសាររវល់ការងារពេកអីចឹងទៅអត់បានទៅទេចាំមើលឆ្លៀតមានពេលតនេទៅលេងអីចឹងទៅឥឡូវឥឡែងតែរៀបរាប់នឹងម្ហូបរបស់នាងខ្ញុំក៏រួចរាល់ដែរបាទដួសដាក់តុកដាក់អីនឹងហូបបាយជុំគ្នាកូនប្រុសខ្ញុំថ្ងៃនេះបានអាបងគេមកលេងហូបបាយបដានឹងនិយាយជាមួយបងបដាអីនោះរាល់ដងពេលបាយនោះអូយពិបាកណាស់ថ្ងៃនេះគេឡើងតុកត្រឹមត្រូវណាបងប្អូនចាជំរាបលា។